ធោរតនតយសាខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន៍1គុណព្រះធម្មរតន៍1និងគុណព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ចន្ទនៈគ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពសូមធ្វើការស្រឡាញ់រាប់អានចំពោះសម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីជូនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិនត្រិយារម្យត្រង់ត្រាប់ស្រាប់ក្រេបចិញ្ចក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅស្ថានីយ៍វិសុពន្លឺធម៌ប្រពុទ្ធ FM 98.30 MHz នៅរាជធានីភ្នំពេញហោសាធាវោហៃសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅគណៈពេលនេះខ្ញុំបកករណាខ្ញុំបានដងចាននេះនឹងបានឱកាសដើម្បីចូលរួមសំដែងនៅព្រះធម៌ទេសនានិទានពីប្រវត្តិរឿងរ៉ាវឧបាសិកាពុទ្ធសាវិកាចំនួនព្រះសម្មាសម្ពុទ្ធដ៏ល្បីល្បីនឹងយកមកនិទានចៃជូនទៅដល់សាធុសាបរសិជនបងប្អូនប្រុសស្រីជូនរួមជាទាំងអស់ដែលនិយមតាមដានស្ដាប់នៅព្រះធម៌ទេសនាគឺចូលមកដល់ប្រវត្តិរឿងរ៉ាវរបស់ព្រះនាងអបលវណ្ណាថេរីព្រះនាងអបលវណ្ណាថេរីនឹងគឺជាសាវកដ៏ឆ្នើមសាវិកាដ៏ឆ្នើមរបស់ព្រះដ៏មានពភាជាអង្គម្ចាស់នៃយើងប្រវត្តិរឿងរ៉ាវទី2ប្រវត្តិទី3ពុទ្ធសាវកាទីចូលមកដល់នឹងឯទី2អនាងមហាបជាបតេកោតមីទី1នាងខេមាទី2អបលវណ្ណានឹងគឺជាប្រវត្តិទី3ប្រវត្តិទី3ដែលជាអគ្គកសាវិកាដ៏ឆ្នើមរបស់ព្រះដ៏មានពភាជាស្ដេចនៃអ្នកប្រាជ្ញកាលពិភា3នោះគឺខ្ញុំកណាខ្ញុំបាននិទានពីដំណើររឿងរ៉ាវប្រវត្តិពនាងអបលវណ្ណានឹងដល់កន្លែងនាងកើតពីតបកាឈូកដោយសាសនាពពុទ្ធពនាមបតមុតរៈនឹងអបលវណ្ណាធ្លាប់កើតជាកូនស្ដេចនីនឹងនៅក្នុងគម្ពីរខុទ្ទកនិកាយថ្វាយទានទៅដល់ព្រះសម្មាសម្ពុទ្ធពនាមបតមុតរៈនិងព្រះភិក្ខុសង្ឃថ
្វាយទានដាក់ទានរសាសិលនៅក្នុងព្រះពុទ្ធសាសនាហើយក៏ធ្វើឲ្យនាងអបលវណ្ណាស្លាប់ពីជាតិនឹងកើតសាសនាព្រះពុទ្ធព្រះនាមវិបស្សីស្លាប់ពីធ្វើបុណ្យធ្វើទានកើតជាកូនលោកសេដ្ឋីពីសាសនារបស់ព្រះពុទ្ធព្រះនាមវិបស្សីហើយក៏នាងស្លាប់ពីជាតិនឹងទៅកើតឋានសួគ៌ដល់តែសាសនារបស់ព្រះពុទ្ធព្រះនាមសមណគោតមក៏ធ្វើឲ្យនាងអបលវណ្ណានឹងមកកើតជាពរិជ្ជបុត្រីជាកូនស្ដេចពរិជ្ជបុត្រីរបស់ព្រះបាទកិកិនៅសាសនាពុទ្ធព្រះនាមកស្សបៈបុត្រីទី2នាងសមណកុត្តាជាពរិជ្ជបុត្រីទី2របស់ព្រះបាទកិកិធ្វើបុណ្យកុសលនៅក្នុងពុទ្ធសាសនាស្លាប់ពីជាតិនឹងទៅកើតអន្តុលថ្ងៃមួយនឹងនាងទៅកើតជានាងអូមាតន្តីបកេនស្វងស្បាយត្រៃជាពោដល់ព្រះភិក្ខុសង្ឃក្រន់តែនាងប្រាថ្នាព្រះអរហន្តមកអង្គត្រូវចោលតណ្ដើមយកលួចយកស្បង់ជាពោនឹងទៅបានលួចយកស្បង់ជាពោនឹងព្រះអរហន្តីដែលត្រូវចោលដណ្ដើមលួចយកស្បង់ជាពោត្រូវចោលដណ្ដើមលួចយកស្បង់ជាពោនឹងទៅក៏នាងធ្វើបុណ្យបកេនទានទៅដល់ព្រះអរហន្តីមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាហើយក៏ស្លាប់ពីជាតិនឹងទៅកើតឋានសួគ៌ដល់តែសាសនាមួយកាលចំនួនពពុតពនាមព្រះបច្ចេកពុទ្ធនឹងនាងកើតជាកូនអ្នកក្រីក្រលំបាកវេទនាបកេនក្របលាជបកេនលាជទៅដល់ព្រះបច្ចេកពុទ្ធលិញក្របលាជនឹងចំនួន500ក្របហើយបកេនផ្កាឈូកនាងប្រាថ្នាថាបពុតលោកម្ចាស់កើតជាណាណាសូមឲ្យខ្ញុំម្ចាស់នឹងទៅណាមកណាមានផ្កាឈូកត្រូលរហូតដោយអានិសង្ឃនៃការបកេននៅផ្កាឈូកហើយដោយអានិសង្ឃនៃការបកេនក្របលាជនឹងកើតជាណាណាសូមឲ្យខ្ញុំម្ចាស់នឹងបានកូនស្មើនឹងក្របលាជនាងប្រាថ្នាចឹងនៅទីណាកូនបានកូនស្មើនឹងក្របលាជពួកក្របលាជចំនួន500ក្របនាងប្រាថ្នាប្រកេនក្របលាជទាំង500ក្របដល់តែស្លាប់ទៅពីជាតិនឹងទីណាហើយនាងទៅកើតឋានសួគ៌ហើយសម័យថ្ងៃមួយហ្នឹងក៏ចយុទ្ធពីឋានសួគ៌មកកើតនៅតបកផ្កាឈូកការឈូកទាំងឡាយហ្នឹងគេរីស្គូស្គាយអស់អលិញការឈូកទាំងឡាយរីស្គូស្គាយមេមូលមីដេរដាស់ឈំដែកផ្កាឈូកមួយហ្នឹងអត់រីកទេហើយតបោះតើទៅក្នុងទឹកហ្នឹងទឹកបឹងពិចារណាមើលថាតើហេតុអ្វីបានជាផ្កាឈូកហ្នឹងអត់រីកនឹងគេផ្កាឈូកដតីនឹងរីកស្រស់បំព្រងចំណែកតែផ្កាឈូកមួយនឹងអត់រីកអត់ស្រស់បំព្រងដូចនឹងគេតើមូលហេតុអ្វីតបោះនឹងយកហាត់ថាយកដៃទៅប៉ះផ្កាឈូកនឹងទៅស្រាប់តែតបោះផ្កាឈូកនឹងរីកមកឃើញទេរិកានាងអបលវណ្ណានឹងកើតពីផ្កាឈូកអត់មានម៉ែឪណាបកើតទេនៅទីនេះអត់មានកើតពីគោ
កើតពីអីទេគឺកើតពីផ្កាឈូកកើតនៅក្នុងផ្កាឈូកនឹងអស់ចាពុទ្ធបរិស័ទទាំងឡាយតបោះនឹងស្រឡាញ់ចឹមដូចជាកូនបកើតពេលដែលនាងមានវ័យវឌ្ឍនាការចម្រុងចម្រើនហើយមានវ័យវឌ្ឍនាការចម្រុងចម្រើនពេញរូបពេញរាងគួរជាទីពេចពិលរមិលមើលរបស់មហាជនពុកម្ដាយនឹងដាក់ឈ្មោះឲ្យនាងថាបតុមវតីឈ្មោះបរុសណាទីនេះបតុមវតីបតុមៈនឹងប្រែមកទៅផ្កាឈូកដូចវត្តបតុមវតីអញ្ចឹងវត្តផ្កាឈូកបតុមៈនឹងភាសាបាលីប្រែមកទៅផ្កាឈូកស្អាតណាទីនេះមានពណ៌សម្បុរកាយនឹងដូចផ្កាឈូកនឹងស្អាតនាងធ្លាប់ប្រកេនការឈូកទៅដល់ព្រះបេជេកពុទ្ធកាលពីអតីតជាតិហើយប្រកេនក្របលៀងនឹងចំនួន500ក្របទៅទៀត500ក្របនាងប្រាថ្នាដើម្បីឲ្យបានបុត្រនឹងស្មើនឹងក្របលៀងតើបានដែរឬទេនឹងពេលដែលនាងធំដឹងក្តីមានពណ៌សម្បុរកាយល្អស្អាតណាស់មិនបានដូចទេវតាទេតែស្អាតនៅមនុស្សលោកនឹងគឺស្អាតពណ៌សម្បុរកាយរបស់នាងបតុមវតីស្អាតជាទីបំផុតនៅក្នុងពេលដែលតបោះត្រាច់ទៅរោគបេះផ្លែឈើទៅរោគមើមឈើតូចធំនាងបតុមវតីក៏នៅចាំបណ្ណសាលាគឺសាលាស្លឹកឈើកាលនាងបតុមវតីមានវ័យវឌ្ឍនាការពេញក្រមុំហើយនិយាយពីសម័យថ្ងៃមួយពុទ្ធបរិស័ទទាំងឡាយតបោះបានចូលទៅក្នុងព្រៃដើម្បីទៅរោគបេះផ្លែឈើឬទៅរោគមើមឈើតូចធំហើយនោះពេលនោះមានព្រានព្រៃម្នាក់បានមកឃើញនាងបតុមវតីទៅគិតពិនិត្យថាធម្មតាមនុស្សទាំងឡាយរមែងមិនមានរូបរាងកាយស្អាតដល់ម្លេះទេដូច្នេះយើងត្រូវពិនិត្យមើលឲ្យដឹងការពិតសិនហើយអង្គុយរងចាំឃ្លាំមើលដរាបដល់តបោះត្រឡប់មកវិញកាលតបោះត្រឡប់មកដល់នាងបតុមវតីដើរចេញទៅទូលអំរែកនិងបំពង់ទឹកពីដៃរបស់តបោះមកកាន់ហើយទៅប្រតិបត្តិចំពោះតបោះពេលដែលតបោះអង្គុយរួចដោយប្រការផ្សេងផ្សេងនៅក្នុងគ្រានោះមានព្រានព្រៃក៏បានជ្រាបថានាងជាមនុស្សតេតើទៅចូលទៅក្រាបសំពះតបោះហើយក៏អង្គុយនៅក្នុងទីដ៏សមគួរគ្រានោះតបោះបានអញ្ជើញនាយព្រានព្រៃឲ្យបរិភោគផ្លែឈើមើមឈើតូចនិងមើមឈើធំទឹកផឹកជាដើមហើយក៏សួរថាណែបរោះដ៏ចម្រើនអ្នកមកពីទីណាទៅណាតើតើអ្នកមកទីនេះមានការអ្វីដែរទៅបានជាអ្នកមកទីនេះព្រានព្រៃបានតបនឹងតបោះថាបពិត្រលោកម្ចាស់ដ៏ចម្រើនហើយលោកម្ចាស់ខ្ញុំព្រះករុណាទៅកាន់ទីដតីទេតែខ្ញុំកណាដើរមកឃើញទីនេះក៏ចូលមកលេងលោកម្ចាស់សិនទៅមិនមានការអ្វីទេលោកម្ចាស់គ្រានោះតបោះទើបនិយាយប្រាប់ថាហេតុការដែលអ្នកមកឃើញហើយទីនេះបើអ្នកចេញទៅវិញគុំនិយាយប្រាប់ឲ្យអ្នកណាបានដឹងសោះចំពោះទីកន្លែងនេះឲ្យសោះណានាយព្រានតបថាប្រសិនបើលោកម្ចាស់មិនប្រាថ្នាឲ្យខ្ញុំព្រះករុណាពោលប្រាប់ទេនោះខ្ញុំ
ខ្ញុំព្រះករុណាក៏មិនបានពោលប្រាប់ចំពោះអ្នកដតីឲ្យដឹងដែរណាលោកម្ចាស់នាយព្រានព្រៃកាលបើបានពោលដូច្នេះហើយក៏បានក្រាបសំពះតបោះចេញទៅតែកាលដែលធ្វើដំណើរចេញទៅនាយព្រានព្រៃបានធ្វើគ្រឿងសម្គាល់ដោយមេឈើធ្វើស្នាមគំនូសនិងធ្វើគ្រឿងសម្គាល់ទុកនៅត្រង់ដើមឈើដើម្បីនឹងឲ្យចំណាំចាំផ្លូវបានពេលដែលខ្លួនត្រឡប់មកម្ដងទៀតពួកអ្នកប្រមាញ់បោបាញ់សត្វនឹងគាត់ទៅក្នុងព្រៃស្រាប់តែឃើញនាងអូបលវណ្ណានឹងជាស្រីស្អាតស្អាតមែនទែនតើជាមនុស្សឬក៏ជាទេវតាជាមនុស្សឬទេវតាទៅណោពួនចាំមើលនៅក្នុងព្រៃពួតបោះនឹងរើសមកពីផ្កាឈូកពួននាងអូបលវណ្ណានឹងកើតពីផ្កាឈូកអត់មានម៉ែឪណាប្រកាសទេអត់មានម៉ែឪណាប្រកាសទេគឺនាងកើតចេញមកឯងចេញពីផ្កាឈូកកើតចេញពីផ្កាឈូកអត់មានមាតាបិតាណាប្រកើតពួកពេលដែលគាត់ត្រឡប់ទៅវិញគាត់ចាំកន្លែងតើនាងអូបលវណ្ណានឹងជាស្រីស្អាតគាត់កាច់មេឈើនឹងចំណាំពេលដែលគាត់ត្រឡប់មកក្រោយវិញអញ្ចឹងទៅគាត់ចំណាំគាត់ចំណាំចាំផ្លូវកាលនាយព្រានព្រៃទៅដល់នគរពរានសីហើយទើបចូលទៅកល់ព្រះរាជាគ្រានោះព្រះរាជាទតឃើញនាយព្រានព្រៃចូលមកកល់ទើបមានពរាជាដំរាសួរថាណៃនាយព្រានអ្នកចូលមកកល់យើងដើម្បីអ្វីនាយព្រានព្រៃក៏ក្រាបទូលថាសូមដាច់ជាដំកល់លើត្បូងខ្ញុំព្រះករុណាជាព្រានព្រៃបានទៅជួបនារីរតម្នាក់គួរឲ្យអស្ចារ្យពេកណាស់តែនាងអាស្រ័យនៅជាមួយនឹងតាបោះនៅឯជើងភ្នំមួយឯណោះព្រះករុណាវិសេសដោយហេតុនេះហើយទើបចូលមកកល់ក្រាបបង្គំព្រះអង្គឲ្យទ្រង់ជ្រាបព្រានព្រៃនឹងសន្យាជាមួយតាបោះថាអត់ប្រាប់អ្នកណាទេតែទៅដល់នគរវិញទៅប្រាប់ពរាជាពិតក្រាបទូលដល់ពរាជាមុនដំបូងសន្យាថាអត់ប្រាប់ណែណែលំដាប់នោះព្រះបាទពរានសីទ្រង់ព្រះសន្តាប់ពាក្យរបស់នាយព្រានព្រៃហើយក៏សពរាជហរតីទើបស្ដាច់ចេញទៅកាន់កន្លែងជើងភ្នំនោះព្រមទៅដោយពលសេនាយោធាបន្តទៀតណែទៀតណែដោយសារប្រព័ន្ធឡាយនឹងមានបញ្ហាឥឡូវខ្ញុំកណាខ្ញុំបាទបន្តរឿងនីតិរឿងនឹងជាបន្តទៅទៀតដល់ព្រានព្រៃនឹងគឺបានធ្វើដំណើរទៅកល់ពរាជាទៅក្រាបទូលពិតទៅដល់ពរាជាថាបានឃើញនារីស្រីម្នាក់នឹងគឺនៅក្នុងព្រះបរមរាជវាំងជាស្រីស្អាតជាស្រីល្អមួយចេះមួយចោះមួយចឹងទៅនៅឯជើងភ្នំពរាជាសួរលំដាប់នោះព្រះបាទពរានសីទ្រង់ព្រះសន្តានពាករបស់នាយព្រានព្រៃហើយក៏សពរាជហរតីទើបស្ដេចចេញទៅកាន់កន្លែងជើងភ្នំនោះព្រមទៅដោយពលយោធាពេលដែលព្រះអង្គយាងទៅដល់កន្លែងនោះក៏មានពរាជាដំរាស់ឲ្យតាំងបន្ទាយសម្រាកនៅចិត្តចិត្តនឹងជើងភ្នំកន្លែងតបោះនោះស្នាក់អាស្រ័យហ
ហើយព្រះអង្គព្រមដោយព្រានព្រៃនិងរាជបុរសដតីដតីស្ដេចយាងចូលទៅកាន់អាស្រមរបស់តបោះប៉ុន្តែនៅក្នុងខណៈពេលនោះគឺជាពេលដែលតបោះកំពុងតែអង្គុយឆាន់នៅអាហារព្រះរាជាឃើញដូច្នោះហើយក៏ក្រាបថ្វាយបង្គំតបោះលោកក្រាបថ្វាយបង្គំរួចហើយគង់ប្រថាប់នៅក្នុងទីដ៏សមគួរគ្រានោះព្រះរាជាទ្រង់ដាក់គ្រឿងបរិក្ខាសម្រាប់បព្វជិតទុកទីចិត្តនឹងតបោះហើយមានព្រះរាជាដំរាស់ត្រាស់សួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ហើយលោកម្ចាស់ឲ្យពួកខ្ញុំធ្វើអ្វីយ៉ាងណានេះមួយនៅក្នុងទីនេះឬថានឹងឲ្យទៅតបោះក៏ទូលតបថាសូមថ្វាយព្រះពរមហាបពិត្រសូមព្រះអង្គស្ដេចយាងចេញទៅលំដាំដូចព្រះរាជាមានព្រះរាជាដំរាស់ត្រាស់ថាបពិត្រលោកម្ចាស់ខ្ញុំនឹងទៅតែខ្ញុំបានឮថាមានស្ត្រីនៅក្នុងទីនេះណាលោកម្ចាស់ពីព្រោះថាស្ត្រីជាមន្ទិលរបស់បព្វជិតទាំងឡាយដោយពិតហើយដូច្នេះសូមលោកម្ចាស់ឲ្យនាងទៅជាមួយនឹងខ្ញុំចុះតបោះក៏ទូលថាសូមថ្វាយព្រះពរមហាបពិត្រធម្មតាចិត្តរបស់មនុស្សដឹងបានដោយកម្រទារិកានេះនឹងនៅជាមួយពួកមនុស្សជាច្រើនបានយ៉ាងណាពីព្រោះព្រះនាងមិនធ្លាប់នៅរស់នៅនោះទេព្រះរាជាមានព្រះដំរាស់ថាបពិត្រលោកម្ចាស់ឲ្យតែលោកម្ចាស់លើកនាងឲ្យខ្ញុំនៅក្នុងពេលណាហើយខ្ញុំម្ចាស់នឹងតែងតាំងនាងទុកនៅក្នុងតំណែងជាអគ្គមហេសីហើយឲ្យគេជួយមើលថែរក្សានាងឲ្យបានល្អណាលោកតានិយាយពីតបោះបានស្ដាប់ព្រះរាជបន្ទូលរបស់ព្រះរាជាហើយទើបហៅធីតាដោយនិមិត្តនាមដែលដាក់ឲ្យនាងទៅជាទារិកាថាកូនស្រីបទុមវតីចូលកូនស្រីចេញមកណេះកាលតបោះហៅត្រឹមតែពាក្យមួយម៉ាត់ប៉ុណ្ណោះនាងបទុមវតីក៏ចេញមកភ្លាមអំពីបាណសាលាហើយក្រាបថ្វាយបង្គំតបោះរួចអង្គុយនៅក្នុងទីដ៏សមគួរគ្រានោះតបោះនិយាយប្រាប់នាងថាណែកូនស្រីបទុមវតីកូនធំហើយដូច្នេះចូលកូនទៅនៅជាមួយនឹងព្រះរាជាចុះកូននឹងបាននៅសេចក្តីសុខមិនខានពីព្រោះព្រះរាជាបានសន្យាជាមួយនឹងបិតាថានឹងមើលថែរក្សាកូនស្រីថែមទាំងបានតែងតាំងកូនស្រីទុកនៅក្នុងតំណែងជាអគ្គមហេសីទៀតផងនិយាយពីនាងបទុមវតីតបទទួលពាក្យតបោះដោយបង្ខំចិត្តថាល្អហើយនាងក៏ថ្វាយបង្គំតបោះហើយក៏យំដោយការតូចចិត្តគ្រានោះព្រះរាជាទ្រង់តែត្រេះរិះថាយើងនឹងត្រូវយកចិត្តតបោះដែលជាបិតារបស់នាងបទុមវតីកិតដូច្នេះហើយទើបចាប់លើកនាងបទុមវតីឲ្យអង្គុយលើកំណោប្រាក់កំណោមាសហើយទ្រង់អភិសេកនិងទ្រង់ស្រោចស្រង់នៅទឹកក្រអូបឲ្យคลายជាអគ្គមហេសីនៅក្នុងទីនោះឯងនឹងលើកតម្កើងតបោះចង់ឲ្យតបោះនឹងសុបាយអភិសេកឲ្យคลายជា
មហេសីភ្លាមតពីនោះព្រះបាទពរាណសីបានយាងអគ្គមហេសីបទុមវតីចូលទៅកាន់ក្រុងពរាណសីចាប់តាំងពីព្រះរាជាស្ដេចមកដល់ក្រុងពរាណសីឬព្រះរាជាដំណាក់ហើយព្រះអង្គទ្រង់មិនចាប់អារម្មណ៍ចំពោះស្ត្រីដតីឡើយទ្រង់តែងតែមកអភិរម្យត្រេកអរនៅជាមួយនាងបទុមវតីតែប៉ុណ្ណោះហើយទាំងនេះទៅធ្វើឲ្យពពួកស្រីដតីទៀតក៏កើតមានការមិនពេញចិត្តចំពោះនាងបទុមវតីម្នាក់ម្នាក់នាំគ្នាច្រណែនរកឧបាយញុះញង់ព្រះរាជាដើម្បីបំបែកបំបាក់នាងបទុមវតីពីព្រះរាជាទើបនាំគ្នាក្រាបទូលថាបពិត្រមហារាជព្រះនាងបទុមវតីមិនមែនជាមនុស្សទេព្រោះមនុស្សទាំងឡាយដែលដើរទៅមកមិនធ្លាប់មានផ្កាឈូកផុសឡើងមករងចាំត្រូវជើងទេព្រះអង្គធ្លាប់ទតឃើញនៅក្នុងទីណាដែរឬដូច្នេះនាងបទុមវតីនេះប្រកាសជានាងយក្ខិនីហើយព្រះអង្គសូមព្រះអង្គទ្រង់ឲ្យគេនាំនាងចេញពីនគរចោះពួកនាងបទុមវតីហ្នឹងដែលនាងដើរគ្រប់ជាហ៊ានមានផ្កាឈូកនឹងត្រូវរហូតដោយសារតែបុណ្យកសាងពីជាតិមុនហ្នឹងប្រកេនផ្កាឈូកទៅដល់ព្រះបច្ចេកពុទ្ធនាងប្រាថ្នាថាបពិត្រលោកម្ចាស់ហើយដោយអំណាចការដែលខ្ញុំម្ចាស់ប្រកេនខាផ្កាឈូកទៅដល់លោកម្ចាស់កើតជាណាណាសូមឲ្យខ្ញុំកណាដើរគ្រប់ចង្ហៀនមានផ្កាឈូកមកត្រូគ្រប់ចង្ហៀននិងបុណ្យកុសលដែលនាងកសាងមកពីអតីតជាតិហើយអ្នកចណែននាងនឹងរកវិធីសាស្ត្រយ៉ាងណាដើម្បីដេញនាងចេញពីព្រះបរមរាជវាំងដោយសារអីដោយសារតែអ៊ីសាសេចក្តីចណែនសេចក្តីចណែននេះគឺជាអកុសលចេតសិកអ៊ីសាធ្វើឲ្យមនុស្សយើងប្រើគ្រប់ល្បិចធ្វើឲ្យអ្នកដែលខ្លួនឯងចណែននឹងដល់នៅសេចក្តីទុក្ខដល់នៅសេចក្តីលំបាកដល់នៅសេចក្តីវិនាសដោយសារតែការចណែនដោយសារតែអ៊ីសានិងភ្លើងចណែនភ្លើងប្រច័ននឹងអាចធ្វើឲ្យបុគ្គលល្ងឹតល្ងងល្ងឹតល្ងងខ្លៅហើយពពួកទាសីទាំងឡាយដោយសារតែការចណែនចាប់តាំងពីនាងមកនៅក្នុងព្រះបរមរាជវាំងអត់សូវយកចិត្តចំពោះស្រីស្នំនាងដតីទៀតចោតប្រកាន់នាងបទុមវតីថានាងនឹងមិនមែនជាមនុស្សទេព្រះរាជាដេញចេញទៅຕົកធ្វើអីຕົកធ្វើអីប្រកាសជាយៈព្រះរាជាទ្រង់ព្រះសន្តាប់ពាក្យក្រាបទូលរបស់ស្ត្រីទាំងនោះហើយទ្រង់ក៏នៅស្ងៀមប្រងើយលុះសម័យតមកទៀតពេលមួយខាងជាយដែននៃព្រះរាជាណាចក្រមានសត្រូវបង្កភាពចលាចលកើតឡើងព្រះរាជាទ្រង់ត្រិះរិះថាព្រះនាងបទុមវតីកំពុងតែមានកោចិត្តគ្រប់ខែដែរទើបទ្រង់ឲ្យព្រះនាងប្រថាប់នៅក្នុងព្រះនគរឯព្រះអង្គស្ដេចយាងទៅឯខាងជាយដែននៃព្រះរាជាណាចក្រមួយព្រះអង្គឯងគ្រានោះពុទ្ធបរិស័ទទាំងឡាយពួកស្ត្រីដែលមានចិត្តច្រណែនឈ្នានីសបានឲ្យទ្រពដល់នាងស្រីស្នំអ្នកបំរើរបស់ព្រះនាងបទុមវតីឲ្យពោលថាកាលព្រះនាងបទុមវតីប្រសូតបុត្រនាងចូលនាំយកកូននោះចេញឲ្យផុតទៅហើយនាំយកកំណាត់ឈើមួយកំណាត់មកយកឈាមលាបឲ្យប្រឡាក់ហើយដាក់ចំនួនវិញ
នឹងល្បិចពេលនាងប្រសូតកូនហើយអ្នកទាំងអស់គ្នានាងឆ្មោបឯងនឹងយកស្រីស្នំឯងនឹងយកឈើចេញហើយហើយយកកូនចេញយកឈើនឹងមកដាក់កំណាត់ឈើលោកកាលមិនយូរប៉ុន្មានការប្រសូតបុត្ររបស់ព្រះនាងបានកើតមានឡើងមានព្រះរាជអរសទាំងអស់ចំនួន500ព្រះអង្គកើតកូន500មែនយាយញោមដោយសារតែការប្រកេនក្របលាចុះចំនួន500ក្របទៅដល់ព្រះបច្ចេកពុទ្ធនាងប្រាថ្នាសូមឲ្យបានបុត្រនឹងស្មើនឹងក្របលាចឥឡូវនាងបានដោយសេចក្តីប្រាថ្នាមែនបានបុត្រនឹងស្មើនឹងក្របលាចព្រះអរស់ដែលកើតនៅក្នុងព្រះគោរបស់ព្រះនាងបទុមវតីមានតែព្រះមហាបទុមកុមារត្រឹមតែមួយអង្គប៉ុណ្ណោះដែលកើតចេញពីព្រះគោចេញពីគោពីផ្ទៃពោះចំណែកឯកុមារដ៏សេះ499អង្គទៀតកើតមកពីសង្សេតជ្ជៈគឺកើតចេញពីញើសកើតចេញពីញើសទៀតណា499អង្គទៀតកើតចេញពីញើសចំណាយព្រះបទុមកុមារនឹងកើតចេញពីគោពីផ្ទៃពោះនឹងតែមួយនឹងសល់499អង្គទៀតកើតចេញពីញើសទាំងអស់ពីព្រោះកំណើតក្នុងលោកនឹងមាន4ទី1កំណើតកើតចេញពីគោដោយមនុស្សយើងជាដើមទី2កំណើតកើតចេញពីសត្វមានពងមាន់ពងទាអីជាដើមចឹងទៅទី3កំណើតកើតចេញពីញើសអ្នកនាងកូនរបស់នាងបទុមវតី499អង្គទៀតនឹងកើតចេញពីញើសដោយសកើចៃអីនឹងកើតចេញពីញើសទៅទៀតណោះទី4គឺកំណើដែលអណ្ដែតទៅកើតឯងដោយខ្មោចព្រាយបិសាចអសូរកាយអីហ្នឹងគឺកើតចេញអណ្ដែតទៅកើតឯងទេវតាអត់មានម៉ែឪណាបកើតទេនៅរក់ប្រែតដេរឆានអសូរកាយក៏អត់មានម៉ែឪណាបកើតដែរគឺកើតអណ្ដែតទៅកើតឯងទេវតាអីនឹងខណៈនោះអ្នកបំរើរបស់ព្រះនាងបទុមវតីកាលឃើញថាព្រះនាងនៅមិនទាន់ដឹងខ្លួនទេនោះក៏បាននាំយកកំណាត់ឈើមកលាបនឹងឈាមហើយដាក់ទុកនៅក្បែរព្រះនាងផ្ទុំតពីនោះទៅបញ្ជូនទារកនោះទៅឲ្យស្រីទាំងឡាយដែលកំពុងតែរងចាំទទួលស្ត្រីចំនួន500នាក់ម្នាក់3កុមារ1ហើយបញ្ជូនទៅឲ្យនាយជាងរចនាភ្លុកធ្វើប្រអប់មានជើងប្រអប់មានជើងមានគម្របហើយនិយាយប្រាប់ថាចូលធ្វើប្រអប់នេះមកហើយរៀបចំដាក់ព្រះរាជកុមារទាំងអស់ក្នុងប្រអប់ឲ្យធ្វើគ្រឿងសម្គាល់ទុកត្រង់ខាងប្រអប់ទាំងនោះលោកព្រះនាងបទុមវតីមានស្មារតីឡើងវិញហើយទើបត្រាស់សួរនាងស្នំអ្នកបំរើថានាងហើយតើខ្ញុំប្រសូតបុត្រហើយឬនៅនាងស្នំហែតៃយកលុយពីស្រីអ៊ីសាជាស្រីចណែនស្រីស្នំដែលស៊ីឈ្នួលគេនោះគេតែងដាច់ថ្លៃពុតតបរិស័ទហើយនាងស្រីស្នំអ្នកបំរើក្រាបបង្គំទូលថាព្រះនាងម្ចាស់ប្រសូតបុត្រហើយព្រះនាងបទុមវតីត្រាស់សួរតទៅទៀតថាខ្ញុំបានប្រសូតបុត្រប្រុសឬមួយក៏បុត្រស្រីនាងស្រីស្នំទាំងឡាយក្រាបបង្គំទូលកុហកចំពោះព្រះនាងថាព្រះនាងម្ចាស់ទ្រង់បានប្រសូតបុត្រមកពីណាហើយអ្នកបំរើបានលើកយកកំណាត់ឈើដែលប្រឡាក់ឈាមនោះមកបង្ហាញព្រះនាងហើយក្រាបទូលកុហកថា
វត្ថុនេះឯងគឺជាបុត្រដែលប្រសូតចាកព្រះគោរបស់ព្រះនាងម្ចាស់យកឈើលៀបដោយឈាមតាមពិតនាងបទុមវតីកើតកូនមក500យកកូននឹងចេញអស់លីងយកឈើមកដាក់ចិត្តនាងនាងក៏ដឹងខ្លួនទេសឡប់បាត់ស្មារតីគ្រានោះព្រះនាងបទុមវតីកាលដែលបានទូចតូតឃើញកំណាត់ឈើហើយទ្រង់កើតចិត្តតោមនស្សទើបមានបរិសាវន័យថានាងចូលនាំកំណាត់ឈើនេះទៅពុះចោលឲ្យឆាប់រហ័សប្រសិនបើមាននរណានរណាមកឃើញខ្ញុំនឹងត្រូវខ្មាស់គេជាពំខានអ្នកបំរើស្ដាប់ព្រះសវន័យហើយខ្លែងធ្វើដូចជាមានបំណងល្អចំពោះព្រះនាងបទុមវតីយ៉ាងក្រៃលែងទើបប្រញាប់យកកំណាត់ទៅពុះហើយដាក់ក្នុងជើងក្រានដុតចោលភ្លាមៗទៅចំណែកព្រះរាជាស្ដេចបានយាងត្រឡប់ពីជាយដែនមកវិញដោយទ្រង់បានបោះបន្ទាយកងទ័ពសម្រាប់នៅខាងក្រៅព្រះនគរគ្រានោះពពួកស្រីស្នំទាំងឡាយបានជ្រាបដំណឹងនោះហើយក៏នាំគ្នាចេញទៅទូលព្រះរាជាដោយក្រាបបង្គំទូលថាបពិត្រមហារាជទ្រង់គង់នឹងមិនជឿពួកខ្ញុំម្ចាស់ដោយពាក្យដែលខ្ញុំម្ចាស់ក្រាបបង្គំទូលនេះមើលហាក់បីដូចថារោគខាតផលមិនមានសូមព្រះអង្គត្រាស់ហៅអ្នកបម្រើរបស់ព្រះមហេសីមកសាកសួរថាព្រះទេពីប្រសូតព្រះអស់ជាកំណាត់ឈើព្រះអរោះជាកំណាត់ឈើពិតមែនឬនាងព្រះទេពីប្រសូតព្រះអរោះជាកំណាត់ឈើពិតមែនឬព្រះពោម្ចាស់ព្រះអង្គនិងពួកស្រីស្នំបកាយចណែនព្រះរាជាទ្រង់ពិចារណាហេតុការផ្សេងផ្សេងដែលទ្រង់ព្រះសន្តាប់រួចមកហើយពីស្រីទាំងនោះទើបទ្រង់មានព្រះរាជដំរេះនិងយល់សេចក្តីថាព្រះនាងបទុមវតីមិនមែនជាមនុស្សពិតប្រកបមែនណោះទើបទ្រង់ត្រាស់បណ្ដេញបំបោបងព្រះនាងបទុមវតីចេញចាកពីព្រះបរមរាជវាំងកុហកតាមពិតនាងកើតមកកូនព្រះរាជានឹងទាំង500ហើយពួកអ្នកទាំងអស់នោះថានាងកើតប្រសូតកូនមកសាឈើព្រះរាជាទ្រង់ជឿថានាងនឹងមិនមែនជាមនុស្សទេចឹងមិនបាច់ឲ្យនៅជាមួយយើងដេញបំបោបងចេញពីព្រះនគរពុទ្ធបរិស័ទទាំងឡាយនិងព្រះរាជាអត់មានយោនិសោមនសិការៈត្រេះរិះអត់បានល្អទេក៏ធ្វើខុសដោយព្រះរាជាមួយព្រះអង្គនឹងយកកូនបកើតខ្លួនឯងនឹងទៅសម្លាប់កូនបកើតព្រះរាជាដោយសារតែម្ដាយចង់នោះស្រឡាញ់ព្រះមហាបទុមមញ៉េមញ៉ោដាក់ទៅម្ដាយបង្កើនមហាបទុមនឹងសោយទីវង្គតហើយហើយព្រះរាជានឹងចូលប្រពន្ធមួយទៀតអគ្គមហេសីនាងប្រពន្ធនោះស្រឡាញ់កូនចង់ខ្លួនឯងឃើញព្រះមហាបទុមនឹងស្អាតមញ៉េមញ៉ោដាក់ទៅមហាបទុមអត់ខ្វាយខ្វល់ទេថាម្ដាយមីងម្ដាយមិនព្រះមេដាធ្វើចឹងអត់សមទេនាងខ្មាស់ខ្លួនឯងទៅក្រាបទូលព្រះរាជាថាមហាបទុមចាប់លោកចាប់ប្រព្រឹត្តអសធម្មហើយព្រះរាជាអត់មានយោនិសោមនសិការៈច្បាស់យកមហាបទុមនឹងទៅសម្លាប់តែអត់ស្លាប់ទេទៅលាក់ក្នុងជ្រោះទៅមានគេមានវរអីទៅទៅអត់ស្លាប់ទេរឿងខ្លីៗនឹងដោយសារតែអត់គិតពិចារណាឲ្យបានច្បាស់សម្លាប់មនុស្សល្អមើលដោយប្របាទបសេនតិកោសលជាដើមព្រះរាជា
យោប៉ុនធុលសេនាបតីជាសេនាបតីអ្នកស្រុកគេស្រឡាញ់ច្រើនទៀតហើយអ្នកស្រុកគេចោមរោមគាត់នឹងពរាជាសួរថាអ្នកស្រុកគេធ្វើអីចោមរោមគាត់រាប់ពាន់រាប់ម៉ឺនអញ្ចឹងអាមាត្យញុះញង់នឹងថាប៉ុនធុលសេនាបតីនឹងចង់កេណ្ឌតបធ្វើរដ្ឋប្រហាររដ្ឋប្រហារព្រះអង្គហើយពរាជានោះជឿអាមាត្យញុះញង់យោប៉ុនធុលសេនាបតីនឹងទៅសម្លាប់ចោលជឿអត់មានយោនិសោមនសិការៈធ្វើអ្វីអត់មានការគិតពិចារណាឲ្យបានល្អិតល្អន់អត់ត្រេះរិះនៅក្នុងដួងចិត្តរបស់ពរាជាធ្វើខុសណាស់ទៀតណាសម្រាប់ប៉ុនធុលសេនាបតីចោលមនុស្សល្អដែលអ្នកស្រុកអ្នកភូមិគេស្រឡាញ់តាមពិតគាត់មិនបានឯណាទៅធ្វើរដ្ឋប្រហារគាត់ស្រឡាញ់ពរាជាចង់ងាប់គោរពពរាជាប្រតិបត្តិពរាជាគាត់កាត់ក្តីយុត្តិធម៌តល្អដឹងតល្អខុសដឹងខុសត្រូវដឹងត្រូវអ្នកស្រុកនឹងគេស្រឡាញ់រាប់អានច្រើនស្រឡាញ់រាប់អានដល់អាមាត្យនឹងចំណែនអាមាត្យកាត់ក្តីស៊ីសំណោកសោកប៉ាន់នឹងចំណែនឈ្នានេះទៅក្រាបទូលពរាជាថាប៉ុនធុលសេនាបតីនឹងចង់ធ្វើរដ្ឋប្រហារសម្លាប់ព្រះអង្គចោលដណ្ដើមរាជបល្ល័ង្កស្លាប់ទៀតហើយស្លាប់នាងមូលិកាមានកូន32នាក់ដែរស្លាប់ទាំងអស់កូន32នាក់និងឥឡូវចូលមកដល់រឿងនាងបតុមវតីត្រូវពរាជាបំបោបងចោលទៀតហើយបំបោបងចោលនាងថាមិនមែនជាមនុស្សបំបោបងចេញពីព្រះនគរនិមិត្តដែលខុសប្រក្រតីបានកើតឡើងទៅដល់ព្រះនាងបតុមវតីក្នុងពេលដែលព្រះនាងចេញផុតពីរាជវាំងហើយការឈូកទាំងឡាយដែលធ្លាប់តែផុសឡើងត្រោព្រះយុគលបាទក៏វិនិច្ឆ័យបាត់ទៅព្រះឆោវិវ័នដែលធ្លាប់តែផោផង់ក៏បដូរសម្បុលខុសប្រក្រតីព្រះនាងបតុមវតីមួយព្រះអង្គឯងស្ដេចយាងចេញទៅតាមផ្លូវដោយគ្មានគោលដៅទេដែលតើតែលតោលអត់មានគោលដៅពីព្រោះពរាជាយោពីតបោះមកយោទៅធ្វើជាប្រពន្ធគេចោតប្រកាន់នាងថានាងជាកូនយក្សអីចឹងទៅដេញនាងពីព្រះបរមរាជវាំងពួកនាងអត់មានម៉ែឪណាបកើទេនាងបតុមនឹងកើតចេញពីផ្កាឈូកតបោកផ្កាឈូកនឹងកើតចេញពីតបោកផ្កាឈូកមិនមានម៉ែណាបង្កើតដូចមនុស្សយើងទេមើលដូចជានាន់ព្រះនាងចេញចាអីកើតចេញពីដើម7ត្រួយ7នឹងនាងចេញចាយកឈើធ្វើជាកូនអីមានម៉ែណាបកើតកើតចេញពីដើម7អានឹងនាងចេញចាហើយចំណន់ព្រះសម្មាសម្ពុទ្ធកើតចេញពីដើម7ដើមអីទៅដាក់នាងចេញចាឥឡូវនាងបតុមវតីម្នាក់ឯងកំសត់ណាស់ទៀតហើយពរាជាបំបោបងចេញពីព្រះនគរដើរតែលតោលគ្មានគោលដៅតែម្នាក់ឯងគ្រានោះមានជីដូនចាស់ជារាម្នាក់បានជួបព្រះនាងហើយកើតការនឹកស្រឡាញ់ដូចគ្នានឹងកូនក្រមុំរបស់ខ្លួនទើបសួរថាកូនអើយកូនទៅទីណាព្រះនាងបតុមវតីត្រាស់តបថាខ្ញុំជាអ្នកដំណើរទាំងដែលគ្មានទិសដៅពិតប្រកបឬទីសម្រាប់កន្លែងណាក៏មិនមានដែរលោកយាយហើយជីដូនចាស់ជរានោះទើបបបួលថាមកណេះកូនមកណេះចោះកូនហើយនាំនាងបតុមវតីទៅកាន់ផ្ទះរបស់ខ្លួនថែមទាំងបានរៀបចំបាយទឹកនំចំណីត្រីសាច់ឲ្យព្រះនាងសោយទៀតផងខណៈពេលដែលព្រះនាងបតុមវតីមកកើតនៅជាមួយនឹងជីដូនចាស់នោះមករស់នៅជាបួយជីដូនចាស់នោះពពួកស្ត្រីទាំង500នាក់ទាំងនោះព្រមគ្នាក្រាបបង្គំទូលព្រះរាជាថាបោពិតមហារាជនាកាលដែលព្រះអង្គទ្រង់លើកងតបទៅពពួកខ្ញុំម្ចាស់បានបន់ស្រន់ព្រះម៉ែគង់គាថា
កាលបើព្រះសមត្ថទេពរបស់ពួកខ្ញុំម្ចាស់ឈ្នះសង្គ្រាមស្ដេចយាងត្រឡប់មកវិញពួកខ្ញុំម្ចាស់នឹងធ្វើពលីកម្មបួងសួងទៅដល់ព្រះម៉ែគង្គាហើយនឹងនាំគ្នាលេងទឹកសូមព្រះអង្គទ្រង់ជ្រាបរឿងនេះចុះទ្រង់ជ្រាបរឿងនេះចុះព្រះពោម្ចាស់និងនាងពុទាំងអស់ទាំង500ដែលយកកូនទៅដាក់ក្នុងកែវនឹងរៀបរាប់ប្រាប់រៀបរាប់ថ្វាយព្រះរាជាគ្រានោះព្រះរាជាទ្រង់សពព្រះរាជហឫទ័យរាជហឫទ័យនៅពាកក្រាបទូរបស់ស្ត្រីទាំងនោះទៅស្ដាច់យាងទៅដើម្បីនឹងទ្រង់លេងទន្លេគង្គានោះទៅតាមដែលស្ត្រីទាំងនោះក្រាបទូលហើយចំណាយស្ត្រីទាំង500នាក់បានកាន់ប្រអប់ដាក់ព្រះរាជកុមារទាំងនោះរុំស្បែកលាក់ទុកដោយដណ្ដប់សំពត់ហុំបិទបាំងប្រអប់ដើម្បីនាំយកទៅទន្លេគង្គាដែររាជកុមារ500អង្គនឹងមិនទាន់ស្លាប់ទេមិនទាន់សោយទីវង្គត់ទេកាលស្ត្រីទាំងនោះចោះទៅលេងទន្លេគង្គាទៅបណ្ដែតប្រអប់ទាំងនោះទៅតាមទឹកទន្លេគង្គាប្រអប់ទាំងនោះបានអណ្ដែតមករួមជាប់គ្នាហូរតាមទឹកទៅជាប់នឹងសំណាញ់កន្លែងដែលការពារអន្តរាយក្រោមក្រសែទឹកលុះព្រះរាជាទ្រង់ឈប់លេងទឹកហើយទើបស្ដេចឡើងមកវិញពពួករាជបុរសបាននាំគ្នាលើកសំណាញ់ឡើងក៏បានឃើញប្រអប់ទាំងនោះទើបនាំគ្នាក្រាបទូលថ្វាយដល់ព្រះរាជាព្រះរាជាទ្រង់ទតឃើញប្រអប់នោះហើយទើបមានព្រះរាជាដំរាសសួរថាមានអ្វីនៅក្នុងប្រអប់នេះឬទេពពួករាជបុរសបានក្រាបទូលថាពួកខ្ញុំព្រះអង្គមិនដឹងទេព្រះអង្គអើយព្រះរាជាមានព្រះរាជាដំរេះត្រាស់ថាឲ្យបើកប្រអប់ទាំងនោះចេញពីនិតមើលចៃដនបានបើកប្រអប់ដែលដាក់មហាបទុមកុមារជាលើកដំបូងចំណាយប្រអប់ដតៃក៏មានព្រះរាជកុមារដែរដែលនៅខាងក្នុងប្រអប់គ្រប់ប្រអប់ទាំងអស់ទាំង500ប្រអប់ទៀតណាដាក់កុមារនៅក្នុងប្រអប់នឹងហើយអត់ស្លាប់ទេកុមារមហាបទុមនឹងកើតចេញពីគោផ្ទៃពោះនាងបទុមវតីកើតចេញពីគោចំណាយកុមារទាំង499នឹងកើតចេញពីញឹសរបស់នាងបទុមវតីក្នុងថ្ងៃដែលព្រះរាជកុមារទាំងអស់អង្គត្រូវដាក់នៅក្នុងប្រអប់ទាំងអស់នោះទឹកដោះបានកើតឡើងត្រង់មេដៃរបស់ខ្លួនរៀងខ្លួនដោយអំណាចពញរិទ្ធទើបជួយឲ្យព្រះមហាបទុមនិងព្រះរាជកុមារទាំងអស់អង្គនោះបានមានទឹកដោះបើគ្រប់ពេលដែលឃ្លានបើទឹកដោះបើមនុស្សយើងធម្មតាស្លាប់បាត់ហើយនឹងមហាបទុមនៅម្រាមដៃនឹងមានទឹកដោះក្រន្ធយោដៃញុកចូលក្នុងមាត់ពេលដែលយមចង់បើទឹកដោះនឹងម្រាមដៃនឹងចេញទឹកដោះអស្ចារ្យណាស់ទៀតណាម្រាមដៃចេញទឹកដោះកុមារទាំងអស់ក៏ដូចគ្នាកើតដោយបុណ្យកុសលប៉ុន្តែមុនព្រះបាទពរានិស័យព្រះរាជបិតារបស់កុមារទាំងនោះនឹងបានតូតឃើញប្រអប់ទាំងឡាយព្រះអិនទ្រង់បានចារឹកអសរទុកខាងក្នុងប្រអប់ដើម្បីកាត់នៅសេចក្តីសង្ស័យព្រះរាជាថាព្រះរាជកុមារទាំងនេះទ្រង់កើតនៅក្នុងព្រះគោរបស់ព្រះនាងបទុមវតីជាអរោះរបស់ព្រះបាទបសេនិតរបស់ព្រះបាទពរានិស័យចំណែកហេតុការដែលមានដូចនេះពីព្រោះស្ត្រីទាំង500នាក់
រួមជាមួយនឹងស្វាមីរួមស្វាមីជាមួយនឹងព្រះនាងបទុមវតីបាននាំព្រះរាជកុមារទាំងនេះដាក់ក្នុងប្រអប់ហើយបណ្ដែតចោលតាមទឹកទន្លេគង្គាសូមព្រះរាជាទ្រង់ជ្រាបហេតុការនេះចោះប៉ិនតសេទៀតណាប៉ិនតសេតសេជាលាយលាក់អសរនៅក្នុងប្រអប់នឹងសកៈទេវរាជមនុស្សល្អទេវតាថែរក្សានឹងពួកនាងទាំង500នឹងជាស្ត្រីរួមប្តីតែមួយព្រះរាជានឹងមានប្រពន្ធច្រើនណានឹងពួកព្រះអង្គជាព្រះរាជាគ្រប់គ្រងនៅក្រុងបរាណសីនាងទាំង500នឹងចណែនអគ្គមហេសីព្រះរាជានឹងសពបតីតែនាងបតុមបតីនឹងជាងគេធ្វើឲ្យនាងទាំង500នោះចណែនអ៊ីសាកើតឡើងកាលបើពួករាជបរោះបើកប្រអប់ចេញហើយព្រះរាជាបានទតឃើញអសរព្រមទាំងព្រះរាជកុមារទើបទ្រង់អានសេចក្តីនេះហើយហើយមានព្រះរាជាដំរះបញ្ជាថាពួកលោកទាំងឡាយចូលលើកព្រះមហាបតុមកុមារឡើងរត់ដោយរហ័សនិងត្រៀមចេញសេះទៅហើយមានព្រះរាជាដំរះថាថ្ងៃនេះដល់ព្រះនគរហើយយើងនឹងធ្វើសេចក្តីស្រឡាញ់ឲ្យកើតឡើងដល់ស្ត្រីពួកខ្លះលុះស្ដេចយាងមកដល់ព្រះនគរព្រះអង្គឡើងលើប្រាសាទមានព្រះរាជគំនិតឲ្យដាក់ថង់ទ្រព 1,000 កហបណៈទុកលើកដំរីហើយឲ្យដើរវាយស្គរបកោកប្រកាសថាអ្នកណាបានជួបបានឃើញនឹងនាងបតុមបតីអ្នកនោះនឹងបានទទួលប្រាក់ 1,000 កហបណៈពីពួកយើងព្រះរាជាដើររោនាងបតុមបតីបកោកប្រកាសដើររោនឹងអ្នកណាមួយអាចឃើញនាងបតុមវតីស្ដាយនឹកឃើញស្ដាយប្រពន្ធខ្លួនឯងមិនគួរណាបំបោបងនាងចេញពីព្រះនគរអាណិតបកោកប្រកាសឥឡូវដល់ម៉ោងហើយទៀតណោះនឹងជាប់ប៉ុណ្ណឹងសិនហើយទៀតណោះចាំបន្តភាគ5ជាបន្តទៀតនឹងប្រវត្តិរឿងរ៉ាវរបស់នាងបតុមវតីជាប់ប៉ុណ្ណឹងសិនជាប់ត្រឹមព្រះរាជានឹងដើរបកោកប្រកាសឲ្យគេវាយស្គរវាអីដើររោងនាងបតុមវតីនឹងឲ្យរង្វាន់ជាទីខាប់ចិត្តទៅដល់ព្រះនាងទៅដល់អ្នកណាមួយដែលឃើញនាងបតុមវតីចង្ការនិទានពីប្រវត្តិរបស់នាងឧបលវណ្ណាថេរីនាងបតុមវតីនឹងគឺឧបលវណ្ណាថេរីឧបលវណ្ណាថេរីគឺនាងបតុមវតីពីជាតិមុននឹងលើកពីអតីតជាតិនាងឧបលវណ្ណានឹងធ្លាប់មានកូន500នឹងកាលដែលនៅជានាងបតុមវតីអញ្ចឹងប៉ុណ្ណឹងសិនណាទីនៅភាគ3ចប់ភាគ3ចាំបន្តភាគ4ជាបន្តប្រវត្តិព្រះនាងឧបលវណ្ណាថេរីភាគ4ចាំបន្តភាគជាបន្តទៅទៀតរាល់ការនិទានខុសឆ្គងយ៉ាងណាសូមទានខន្តីអភ័យទោសពីសំណាក់បថេរានុថេរៈគ្រប់ព្រះអង្គពជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីលោកយាយលោកតានិងក្នុងគណៈពេលនេះផងហើយសូមជម្រាបថានៅថ្ងៃទី26ខែ8នឹងថ្ងៃអាទិត្យខ្ញុំគណៈខ្ញុំបាននឹងដង្ហែគម្ពីរបត្រៃ3ដកទៅប្រគេនដល់ព្រះសង្ឃខេត្តកំពង់ចាម2វត្តកំពង់ធំ3វត្តសៀមរាប1វត្តតកែវ1វត្តនឹងធ្វើដំណើរទៅថ្ងៃអាទិត្យចេញពីស្ថានីយ៍វិទ្យុពន្លឺធម៌ប្រពុតនៅរាជធានីភ្នំពេញសម្រាប់នៅសៀមរាបមួយយប់រួចត្រឡប់មកភ្នំពេញវិញថ្ងៃច័ន្ទទី27ត្រឡប់មកវិញ
និងក្នុងនោះ3ដកនិងមួយក្បាល1ភាគនិងស្មើនឹង20,000រៀលពុទ្ធបរិស័ទមានសទ្ធាក៏អាចចូលរួមបាន1ភាគមួយក្បាលនិងស្មើនឹង20,000រៀលខ្ញុំកណាប្រកេនប្រសងទាំង7ជាប់មកវត្តមកជាប់មកវត្តមកជាប់ទាំង7វត្តគឺ7ជាប់ពុទ្ធបរិស័ទយើងមានសទ្ធាជ្រះថ្លាក៏អាចអញ្ជើញមកកាន់ប៉ុស្តិ៍វិទ្យុផ្ទាល់ឬក៏អាចផ្ញើតាមប្រព័ន្ធវីងទ្រូមនីពួកនៅចិត្តប៉ុស្តិ៍វិទ្យុមានវីងនិងទ្រូមនីមកកាន់លេខខ្ញុំកណាខ្ញុំបានដុងចាន់នីដែលមានលេខទូរស័ព្ទ0927795555 0927795555មួយប្រព័ន្ធទៀតគឺប្រព័ន្ធស្មាត081795555សុខោបញ្ញាសាឧចយោការបំពេញបុណ្យកុសលរមែងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមហាកុសល